មហើយតែពេលខ្លាំងរីយ៉ាគិតថាបងកំតានតឹងអារម្មណ៍ខ្លួនអញពេកណាស់បើអារម្មណ៍របស់ជើងចង់ហាញគួរតែបន្ធូរខ្លះតែទៅវាបានប្រសើរឡើងប៉ុន្តែចំពោះខ្ញុំខ្ញុំមិនដែលមានចិត្តស្រឡាញ់ទៅលើអ្នកនាងរីយ៉ាទេដូច្នេះខ្ញុំគ្មានអារម្មណ៍តានតឹងអ្វីទេអារម្មណ៍របស់ខ្ញុំចំពោះអ្នកនាងរីយ៉ាគឺគិតត្រឹមតែជាប្អូនស្រីម្នាក់ប៉ុណ្ណោះប៉ុន្តែបើលើកពីនេះខ្ញុំគិតថាវាមិនអាចទ្រួយទេពីព្រោះថាសេរីភាពបេះដូងរបស់ខ្ញុំរីយ៉ាមានរូបតែក្រៅសម្បងខ្ញុំគិតថាអ្នកនាងកុំព្យាយាមស្រឡាញ់ខ្ញុំអីខ្ញុំពិតជាមិនត្រូវការអ្នកនាងរីយ៉ាចូលមកនៅក្នុងបេះដូងរបស់ខ្ញុំឡើយបងណារិននេះបងនិយាយស្អីហ្នឹងនិញហេតុអីក៏បងមើលមិនឃើញពីតម្លៃរបស់ខ្ញុំសោះអញ្ចឹងនឹងទាំងវើល្អរបស់ខ្ញុំនេះហេតុអីនៅនារីយ៉ាខ្ញុំថាបើសិនជានៅនឹងធ្វើអំពើល្អទៅលើអ្នកដតីព្រោះតែចង់បានផលប្រយោជន៍ពីគេខ្ញុំគិតថាវាគ្មានតម្លៃទេហើយសម្រាប់ខ្ញុំខ្ញុំមិនដែលគិតចង់បានទៅធ្វើក្បត់អាដាមកតេរបស់មនុស្សបងណារិននៅនារីយ៉ាខ្ញុំពិតជាសំទោសពិតមែនណាខ្ញុំពិតជាមិនអាចទទួលសំណើរបស់អ្នកនាងបានទេចាត់ទុកថាយើងពីរនាក់គ្មាននិស័យជាមួយនឹងគ្នាទៅចោះខ្ញុំចង់ឃើញនៅនាងរីយ៉ាមានសេចក្តីសុខជាមួយនឹងគូជីវិតរបស់នៅនាងរីយ៉ាយ៉ាងពិតប្រាកដខ្ញុំប្រាប់បងទៅចោះណាបើរីយ៉ាមិនបានបងទេរីយ៉ាម្នាក់នេះក៏មិនព្រមឲ្យអ្នកផ្សេងយកបងចេញពីខ្ញុំដែរខ្ញុំប្រាប់បងទៅចោះកាកែវខ្ញុំពិតជាស្រឡាញ់កាកែវហើយខ្ញុំក៏ចង់បានកាកែវនៅក្បែរខ្ញុំដែរហើយខ្ញុំសូមសន្យាថានៅមើលថែកាកែវអស់មួយជីវិតបងអុយក៏ដល់បងមកចាំឲ្យលុយចាយសុំតផងឡើងខ្ញុំមិនមែនជាស្រីអង្គុយកណ្ដោភ្ញៀវទេណែបានបងចាប់រំមិនអីគឺមានសំណាងហើយអូនដឹងទេបងគឺជាអ្នកមានមានប្រាក់ច្រើនបើសិនជាអូនព្រមចេញក្រៃជាមួយបងតែមួយយប់ឬក៏ពីរយប់ចង់បានអីក៏បានដែររូបបងជាអ្នកមានលុយបងរស់ស៊ីចង់ការប្រាក់អ្នកណាមិនស្គាល់បងស្រីទីនេះមកធ្វើការគឺចង់បានលុយបើមិនធ្វើការមិនចង់បានលុយចង់មកស្អីទៅកាកែវហេតុអីបានជាកាកែវយំអញ្ចឹងហេតុអីបានជាកាកែវមិនព្រមនិយាយរកខ្ញុំអញ្ចឹងខ្ញុំថាលោកពលីគាត់ទៅជ្រើសរើសជោគនារីណាដែលល្អប្រធានលោកពលីគឺជាមនុស្សល្អ
ខ្វះមនុស្សស្រីដែលល្អល្អប្រាថ្នាចង់បានលោកប៉ូលីសនោះទេកាកែវគឺជាមនុស្សល្អនៅក្នុងការព្រឹកខ្ញុំហើយហើយក៏ជាមនុស្សល្អនៅក្នុងបេះដូងខ្ញុំទៀតខ្ញុំមិនមើលឃើញអ្នកណាល្អដូចជាកាកែវឡើយកាកែវកំពុងបដិសេធនឹងខ្ញុំអីតែកាកែវមិនមែនជាមនុស្សស្រីដែលល្អនោះទេលោកប៉ូលីសគួរតែយល់ហើយនេះកាកែវនឹងជួយចង់បាននេះថាម៉េចខ្ញុំអត់យល់ទេប្រាប់ខ្ញុំបានអត់ផ្កាកែវមិនចង់ឲ្យលោកប៉ូលីសមានការសោកស្ដាយឡើយកាកែវក៏មិនជឿអញ្ចឹងអីខ្ញុំពិតជាពេញចិត្តហើយក៏ទទួលយកកាកែវទាំងអស់ឲ្យតែកាកែវមិនបដិសេធនឹងខ្ញុំមិនខ្វល់ពីឧបសគ្គអ្វីទាំងអស់នេះគឺជាកិត្តិយសរបស់មនុស្សស្រីខ្ញុំក៏ចង់ឲ្យលោកប៉ូលីសដែលជាមនុស្សល្អមកផ្លាស់ប្លោះជាមួយនឹងមនុស្សស្រីដូចជាខ្ញុំនោះទេលោកប៉ូលីសលោកប៉ូលីសដឹងអត់កាកែវនិយាយអញ្ចឹងមានរឿងអត់កំបានលាក់នឹងខ្ញុំមែនទេកាកែវជុំបែបនេះអារម្មណ៍ខ្ញុំពិតជាអត់ស្រួលទេខ្ញុំមិនចង់លាក់បាំងនឹងលោកប៉ូលីសនោះទេព្រោះថាលោកប៉ូលីសគឺជាមនុស្សល្អនិងមានគុណធម៌មកលើគ្រួសាររបស់ខ្ញុំខ្លាំងណាស់កាកែវឯងនឹងជាប្រាប់ខ្ញុំបានទេបើមិនបានទេខ្ញុំក៏មិនខំកាកែវដែរតាមប៉ិនតាមប៉ិនកៅអស់ពីបរិស័ទហើយមែនទេកៅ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 មិនហើយម៉ាក់គេថាបងតារាគឺលោកឈុនលេងនិងលោកទីម៉ាគឺជាអ្នកតាមសម្លាប់តែម៉ាក់ខ្លាចជាល្បិចគេទេព្រោះថាកន្លងមកវាស្អប់ម៉ាក់ខ្លាំងណាស់អូនរត់ទឹកប្រង
កាកៅកាកៅស្ដាប់ខ្ញុំសិនកាកៅកាកៅស្ដាប់ខ្ញុំសិនកាកៅមិនត្រូវអស់សង្ឃឹមទេក៏មិនទោះខ្លួនឯងចឹងអីកាកៅក៏មិនទោះខ្លួនឯងអីព្រោះថាមនុស្សជាម្នាក់ម្នាក់គ្មានអ្នកណាគេល្អគ្រប់10ទេចេះខុសចេះកែខ្លួនទើបជីវិតយើងបានល្អកាកៅមិនត្រូវអស់សង្ឃឹមទេតែការខុសមួយនេះគឺជាការខុសខ្លាំងបំផុតរបស់មនុស្សស្រីអតិកាកៅកាកៅកំពុងតែជួលខុសឲ្យកាកៅមនុស្សយើងមិនចេះអត់តម្លៃទេឲ្យតែយើងផ្ដោតតម្លៃឲ្យខ្លួនឯងហើយមួយចាំងទៀតនោះឬនេះវាមិនសំខាន់ចំពោះខ្ញុំទេចំពោះមនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំមិនដែលគិតថាឬនេះគឺជារឿងធំនៅក្នុងជីវិតខ្ញុំទេខ្ញុំអាចទទួលជោគបានគ្រប់យ៉ាងសំខាន់ឲ្យតែការកែប្រែប្រគល់ក្តីស្រឡាញ់មួយនេះមកឲ្យខ្ញុំមើលថែកាកែវខ្ញុំសន្យាណាបើខ្ញុំស្រឡាញ់ហើយខ្ញុំមិនបោះបង់កាកែវទេខ្ញុំមិនបោះបង់កាកែវមកទងនេះអាប់សម្រស់នោះឡើយបងនឹងធ្នំកាកែវឲ្យកាកែវកាន់តែមានពលិសស្រស់ជាងគេនៅលើលោកលោកពលិសមិនប្រកាន់ជាមួយនឹងផ្កាកែវអីក្លិនមួយតោងនេះទេខ្ញុំមិនប្រកាន់ចំពោះការកែវទាំងអស់ហើយក៏រឹតតែអាណិតការកែវទៅទៀតហើយមិនឲ្យការកែវអាប់សម្រស់ទៀតឡើយជឿខ្ញុំចុះណាការកែវការកែវកាកែវកើតមើលទៅផ្កាទោះបីជាស្រស់ស្អាតយ៉ាងណាក៏ដោយមានលំអងស្រស់ស្អាតយ៉ាងណាក៏ដោយក៏គង់តែមានថ្ងៃរស់រួយដែរពេលថ្ងៃគឺព្រីស្រស់ស្អាតណាស់តែពេលយប់កាលណាសម្រស់របស់វានឹងធ្លាក់ចុះមនុស្សយើងក៏មិនខុសពីគ្នាដែរណាកាកែវភាពស្អាតនិងភាពអាក្រក់របស់មនុស្សគឺដើរទន្ទឹមគ្នាណាដូចនេះគឺគ្មានអ្វីថិតថេរនោះទេថ្ងៃនេះយើងរស់នៅជាមួយនឹងរូបសម្រស់តែថ្ងៃក្រោយទៅយើងរស់នៅជាមួយគ្នាដោយចិត្តនឹងចិត្តដូចនេះហើយទើបខ្ញុំសូមឲ្យការកែរក្សាចិត្តឲ្យបានល្អនោះទើបបានល្អជាងរូបសម្រស់ដែលជាគ្រាន់តែស្រស់ស្អាតនៅខាងក្រៅតែប៉ុណ្ណោះHehehehe
ណែតចាំម៉ាក់គីមីវានិយាយរឿងរ៉ាវទាំងអស់នេះប្រាប់កូនមែនទេមិនហើយម៉ាក់គេថាបងនារ៉ាគឺលោកឈុនលេងនិងលោកទីម៉ាគឺជាអ្នកតាមសម្លាប់តែម៉ាក់ខ្លាចជាល្បិចគេទេព្រោះថាកន្លងមកវាស្អប់ម៉ាក់ខ្លាំងណាស់រឿងនេះកូនក៏មិនប្រកាសដែរណាម៉ាក់ពួកយើងមិនតែចាំមើលទេម៉ាក់បើសិនជាអញ្ចឹងម៉ាក់ចង់ដាក់ពាក្យមិនដឹងមិនបានទេម៉ាក់ដាក់ពាក្យមិនដឹងនៅពេលនេះគឺមិនបានទេគឺមិនខុសពីវាស្មើបង្អត់ពោះទេម៉ាក់យើងណាមានតែចាំបន្តិចទៀតទេតែម៉ាក់នេះបារម្ភពីសុខភាពរបស់បងឯងតែពេលនេះគឺយើងអត់អាចធ្វើអ្វីបានទេក្រៅពីការរងចាំហើយបើសិនជារឿងនេះបែកការយើងប្រកាសជាពិបាកហើយម្យ៉ាងទៀតរឿងដែលបាត់ខ្លួនក្មេងៗក្នុងភូមិនេះគឺមានពាក់ព័ន្ធជាមួយនឹងទីម៉ានិងលុយមួយចំនួនដែលចុះហ៊ុនជាមួយនឹងបងនារ៉ាកូនថាបើសិនជាយើងឆ្លោះឆ្លោយណាបងនារាច្បាស់ជាមានគ្រោះថ្នាក់ធំមិនខានណែហើយចុះឯងទៅមកបែរណាហ្នឹងទៅយប់តែប្រលប់អញ្ចឹងហ៎មើលសភាពឯងចុះស្វឹងអួតទៅនួត្រិតត្រុតនៅឡាយទេនេះគឺកូនសេតណាម៉ាតើបកូនចេញទៅខាងក្រៅដើម្បីផឹកស្រាបំភ្លេចរឿងអាក្រក់អាក្រក់អស់ទាំងនេះបានណៃណាម៉ាកូនចង់គេងអូនចាកុំមកប៉ះយើងយើងមិនចង់ឃើញមុខឯងទេហើយតាមរឿងអីទៅហាត់អីក៏គ្រួសារយើងនេះបែរជាមកជួបអារឿងស្មុគស្មាញបែបនេះទៅវិញហើយបងចាប្រកាសជាមានបញ្ហាផ្លូវចិត្តហើយឬមួយមកពីណាណែនេះក៏និយាយអីហ្នឹងអរុនសុស្ដីកាកែវហេត
អីក៏ឆាប់ភ្ញាក់មកលេះលោកប៉ូលីសជីទម្លាប់បងទៅហើយសំណាងឲ្យដៃជុំមិនបានគេងគ្រប់គ្រាន់បើសិនជាមិនបានគេងគ្រប់គ្រាន់ទេដៃរបស់បងនេះនឹងគេមកតតទៀតបានដៃបងអាចចាត់ទុកថាជាខ្នើយរបស់កាកែវសំដីនេះអីក៏ស្វិតមកលេងចង់លើចិត្តស្គាល់ហើយហើយពេលណាទៀបកាកែវព្រមស្ដាប់សំដីបងសំដីអីទៅលោកប៉លីផ្កាកែវមិនយល់ទេពេលណាទៅទៀបកាកែវព្រមឈប់ហៅខ្ញុំថាលោកប៉លីលោកប៉លីក្រំតែរឿងប៉ុណ្្នឹងទេអូនឈប់ហៅបងអញ្ចឹងក៏បានដែរបងតើណាពេលកាកែវហៅអញ្ចឹងទៀបគួរឲ្យស្រឡាញ់ហើយព្រោះស្ដាប់ទៀតអីបងចង់ធ្វើអីហ្នឹងមិនតន់រៀបការទេណាតែបងចង់ថាអូនមុនដើម្បីមកគ្រប់ហ្នឹងណាឈ្គន់អុយឈ្គន់ឈ្គន់នេះណាអុយកាកែវអុយកាកែវវាយបងឈឺឈឺណាសុំតោះណាអូនដៃធន់តិចហើយបងឈឺឯងឈឺខ្លាំងណាកាកែវវាយបងខាងក្រៅតែវាឈឺដល់ខាងក្នុងនេះទៀតណាស់ណាស់ឈួនឈួនណាស់នេះអូយជប់តែជប់តែអាក្រក់បានប៉ណ្ណឹងបានហើយកែកែវមិនស្មានថាខ្ញុំស្មានលោកម្ដងនេះគឺខុសទេខ្ញុំខំតែគិតថាលោកនេះគឺជាមនុស្សប្រុសដែលល្អនៅនេះក៏ពងនិយាយពីអ្វីខ្ញុំពិតជាមិនយល់ទេតែលោកបំពេញលើបងស្រីរបស់ខ្ញុំហើយអ្នកឆាប់ចេញមកព្រាមបានណាខ្ញុំមិនរឹងចាំនិយាយជាមួយលោកលោកណារ៉េតណានាគេមកលោឡានផ្ទះរបស់ខ្ញុំដូចជាគ្មានក្រមសីលធម៌សោះណានីមករកខ្ញុំមានការអីខ្ញុំមកទីនេះមានការអីលោកប្រកាសច្បាស់ដឹងច្បាស់ហើយមែនទេនេះក៏មកប្រាប់ខ្ញុំថាចង់មកចាប់មនុស្សគុំជាមួយនឹងបងស្រីរបស់ណានីឯសោះខ្ញុំមិនមែនមកផ្ដាល់មនុស្សគុំពជាស្អីទេដូចជាកំណត់អក្រក់របស់លោកបានទេតែខ្ញុំមកទីនេះគ្រាន់តែចង់ដឹងថាតើជុំមិញនេះលោកបានធ្វើអីបងស្រីរបស់ខ្ញុំហ៎បានជាគាត់ញ៉ាំស្រាធ្វើបាបខ្លួនឯងថ្នាក់នេះនេះនាងក៏ថាខ្ញុំជាអ្នកធ្វើហ៎ខ្ញុំមិនដែលធ្វើអ្វីនាងរិយាទេណាការដែលនាងរិយាព្រមញ៉ាំស្រាជាមួយនឹងខ្ញុំនោះគឺជាសិទ្ធិរបស់នាងខ្ញុំមិនអាចហាមឃាត់សិទ្ធិរបស់គេបាននោះទេតែបើខ្ញុំស្មានមិនខុសទេគឺព្រោះតែលោកតើបងស្រីរបស់ខ្ញុំនេះខ្លាចជាបែបហ្នឹងណានាងដូចជាជឿជាក់ទៅលើអារម្មណ៍ខ្លួនឯងពេកហើយណាមែនហើយអារម្មណ៍របស់ខ្ញុំតើការគិតរបស់ខ្ញុំនេះដែលខុសដែរអត់សាច់អីហ៎គឺខ្ញុំសាច់ដែលសារតែមានរឿងដែលគួរអស់សំណោចហ្នឹងណាលោកគឺជាមនុស្សប្រុសដែលអាក្រក់ខ្លាំងណាស់ជាមនុស្សប្រុសដែលធ្វើខុសហើយមិនហ៊ានប្រឈមមុខនៅអ្វីដែលខ្លួនឯងធ្វើមិនស្មានថាខ្ញុំស្មានលោកម្ដងនេះគឺខុសទេខ្ញុំខំតែគិតថាលោកនេះគឺជាមនុស្សប្រុសដែលល្អនៅនេះក៏ពងនិយាយពីអ្វីខ្ញុំពិតជាមិនយល់ទេតែលោកបំពេញលើបងស្រីរបស់ខ្ញុំហើយមិនហ៊ានប្រឈមមុខនឹងការពិតថាតើមើលតើលោកគឺជាមនុស្សអាក្រក់មែនទេមែនខ្ញុំជាមនុស្សអាក្រក់ពេញចិត្តអូនការដែលខ្ញុំឆ្លើយបែបនេះទីបំផុតណាលោកហ៊ានប្រឈមមុខថាលោកពិតជាបានខុសហើយមែនទេ
ចុះអ្នកនាងវិញក្រៃអ្នកនាងក៏ដឹងហើយឯងថាពួកអាទិមានោះវាគឺជាមនុស្សអាក្រក់ថោកទាបឬមួយក៏អ្នកនាងស្រឡាញ់ពីទ្រព្យសម្បត្តិរបស់ពួកវាអ្នកនាងធ្វើបែបនេះធ្វើឲ្យខ្ញុំអស់សង្ឃឹមចំពោះអ្នកនាងខ្លាំងណាស់ហើយខ្ញុំក៏ពិតជាមិនយល់ហើយក៏មិននឹកស្មានដល់ឋាននេះសោះថាអ្នកនាងគឺជាមនុស្សស្រីដែលល្មមនឹងទឹកប្រាក់ដល់ឋាននេះឆាប់បាត់មកដល់គម្រូរបស់លោកភ្លាមទៅមែនមាត់ខ្ញុំនេះវាគម្រូប៉ុន្តែខ្ញុំគិតថាមាត់របស់ខ្ញុំនេះវាស័ក្តិសមជាមួយនឹងមាត់របស់អ្នកនាងណាអេនេះលេងអេលេងអាមនុស្សថោកទាបខ្ញុំស្អប់លោកខ្ញុំឈួតហើយឈួតដោយសារតែអ្នកនាងខ្ញុំនេះវាថោកទាបចង់ឃើញខ្ញុំថោកទាបទៀតអត់ឈប់នេះកុំមកជិតខ្ញុំក្រែងថាខ្ញុំជាមនុស្សថោកទាបហើយលោកណរ៉ាលោកដឹងទេលោកគឺជាមនុស្សប្រុសទី1ដែលបានប៉ះពាល់ខ្លួនប្រាណរបស់ខ្ញុំភាពឈឺចាប់នេះខ្ញុំមិនដែលបំភ្លេចបានទេខ្ញុំស្អប់លោកតែហេតុអីបានជាចិត្តរបស់ខ្ញុំបែរជាអាណិតលោកទៅវិញបើភាពបរិសុទ្ធរបស់ខ្ញុំអាចទិញទឹកចិត្តដ៏ខ្មៅរបស់លោកឲ្យទៅជាសោវិញបាននោះខ្ញុំមិនស្ដាយភាពបរិសុទ្ធរបស់ខ្ញុំទេជួយខ្ញុំផងខ្ញុំរងាណាស់កុំទៅណាចោលខ្ញុំលោកកុំបារម្ភអីណាស់លោកកុំបារម្ភអីណាស់ខ្ញុំមិនទៅណាចោលលោកទេខ្ញុំនឹងនៅក្បែរលោកលោកត្រូវតែរឹងមាំដើម្បីឆាប់ជាសះស្បើយឡើងវិញណាស់អូយលោកចាំមិនហើយអូយឈឺលោកចាំមិនហើយសម័យមែនហើយគឺខ្ញុំសម័យជាអ្នកជួយខ្ញុំមែនទេមែនហើយតើខ្ញុំនៅកន្លែងណាទៅសម័យពេលនេះលោកកំពុងទៅនៅផ្ទះរបស់ខ្ញុំលោកកំតាន់អាននិយាយអីសម្រាប់យកកម្លាំងសិនទៅអូហេតុអីក៏សម័យល្អជាមួយនឹងខ្ញុំបែបនេះThank you.
អ្នកនេះធ្វើបែបនេះធ្វើឲ្យខ្ញុំអស់សង្ឃឹមចំពោះអ្នកនេះខ្លាំងណាស់ហើយខ្ញុំក៏ពិតជាមិនយល់ហើយក៏មិនស្មានដល់ថ្នាក់នេះសោះថាអ្នកនេះគឺជាមនុស្សស្រីដែលល្មមនឹងទឹកប្រាក់របស់ថ្នាក់នេះឆាប់បាត់មាត់ដល់គម្រោះរបស់លោកខ្ញុំទៅមែនមាត់ខ្ញុំនេះវាគម្រោះប៉ុន្តែខ្ញុំគិតថាមាត់របស់ខ្ញុំនេះវាស័ក្តិសមជាមួយនឹងមាត់របស់អ្នកនេះណាអីនេះលេងអីលេងអាមនុស្សថប់ទៀតខ្ញុំស្អប់លោកមនុស្សអាក្រក់ខ្លាំងណាស់លោកមិនជាសុភមង្គលទេដូចខ្ញុំអត់គិតឡើយខ្ញុំពិតជាស្អប់លោកខ្ញុំស្អប់លោកខ្លាំងណាស់លោកណារ៉េតលោកគឺជាមនុស្សម្នាក់ដែលអាត្មានិយមខ្លាំងបំផុតនេះណាមិនខ្វល់នឹងបាត់ទូរស័ព្ទខ្ញុំអញ្ចឹងនានីខឹងជាមួយនឹងខ្ញុំខ្លាំងណាស់មែនទេនានីណាខ្ញុំគិតថានានីពិតជាយល់ច្រឡំមកលើខ្ញុំខ្លាំងណាស់នានីលើកទៅគឺខ្ញុំមានពីពេចជាច្រើនដែលត្រូវនិយាយប្រាប់នានីនានីឆាប់លើកទៅពិតជាមកលើទូរស័ព្ទខ្ញុំទេមែនទេពេលនេះខ្ញុំបានដំណឹងពីអណរាហើយព្រោះវាកំពុងតែពួនសំងំនៅក្នុងព្រៃយ៉ាងវេទនាឆាប់ទៅចាត់ការវាភ្លាមទៅហើយបរាជ័យច្រើនលើកច្រើនសារហើយណាយើងមិនចង់ឮពាក្យបរាជ័យចេញពីមាត់របស់ឯងទៀតទេបើត្រឹមតែអណរាម្នាក់ឯងចាត់ការមិនបានផងមីឆាប់ឆាប់នេះនៅ My TV អំឡាទឹកប្រាំងខ្ញុំជួយលោកនេះមិនមែនព្រោះតែខ្ញុំស្រឡាញ់លោកទេតែមកពីចិត្តអណិនມັນចង់ឃើញមនុស្សដែលធ្លាក់រណ្ដៅហើយមិនជួយព្រោះអាចថាខ្ញុំចិត្តទន់ក៏បានឲ្យខ្ញុំសុំទោសណាស្វាយខ្ញុំពិតជាមនុស្សអាក្រក់
ជាមនុស្សដែលវង្វេងនៅក្នុងច្រមតណ្ហាខ្ញុំមិនគួរណាធ្វើបាបមនុស្សល្អដូចជាស្វ័យទេខ្ញុំពិតជាអាក្រក់ខ្លាំងណាស់មិនសមណាស្វ័យមកធ្វើល្អជាមួយខ្ញុំអញ្ចឹងទេខ្ញុំពិតជាមនុស្សអាក្រក់ខ្ញុំធ្វើបាបមនុស្សច្រើនណាស់ស្វ័យខ្ញុំបានធ្វើបាបមនុស្សស្រីជាច្រើនលោកអូយលោកចង់ធ្វើអីនឹងសម្រាប់តែមនុស្សអាក្រក់ដូចជាខ្ញុំមិនសមនៅផ្ទះនេះទៀតទេខ្ញុំខ្មាស់ខ្លួនឯងណាស់អរគុណហើយសុវ័យដែលមើលថែខ្ញុំលោកណរ៉ាលោកកុំគិតអញ្ចឹងអីរបួសរបស់លោកមិនទាន់បានជាស្រួលបួលទេលោកត្រូវសម្រាកជាច្រើនថ្ងៃទៀតបើមិនអញ្ចឹងទេលោកប្រកាសជាឈឺលើសដែរបើខ្ញុំស្លាប់ទៅក៏ល្អដែរសុវ័យឲ្យសមនឹងទង្វើអាក្រក់នឹងមនុស្សអាក្រក់ដូចខ្ញុំនេះឲ្យខ្ញុំស្លាប់ទៅណាសុវ័យខ្ញុំពិតជាមនុស្សអាក្រក់ណាស់រឿងអាក្រក់និងរឿងល្អគួរទុកមួយឡែកសិនទៅពេលនេះលោកគឺជាអ្នកជំងឺលោកត្រូវតែទទួលការព្យាបាលនិងមើលថែមិនមែនទទួលការព្យាបាលទេសុវ័យមិនត្រឹមតែចិត្តល្អតែប៉ុណ្ណោះទេសុវ័យនៅមកជួយមនុស្សដែលងងឹតនៅក្នុងភក់ជ្រាំតណ្ហាដូចជាខ្ញុំទៀតមួយជីវិតខ្ញុំនេះពិតជាមានវិបដិសារីរហូតហើយសុវ័យខ្ញុំស្អប់ខ្លួនឯងណាស់សុវ័យលោកស្អប់អតីតកាលរបស់លោកខ្លាំងណាស់មែនទេពិតមែនហើយសុវ័យអតីតកាលរបស់ខ្ញុំវាមិនខុសពីរស់នៅក្នុងភក់ជ្រាំនរកនោះទេសុវ័យខ្ញុំមិនចង់ដឹងរឿងអតីតកាលខ្មៅកខ្វក់នោះទៀតឡើយខ្ញុំចង់ចាក់ចេញពីជីវិតនោះលោកឈប់គិតទៅពេលនេះលោកអាចសាងជីវិតថ្មីដែលល្អជាងនេះបានព្រោះថាមនុស្សមិនចាំបាច់មានទ្រព្យសម្បត្តិតើคล้ายខ្លួនជាមនុស្សល្អឡើយខ្ញុំក៏ចង់ឃើញលឹងកែប្រែខ្លួនជាមនុស្សល្អវិញដែរសុវ័យខ្ញុំអរគុណសុវ័យណាស់ដែលសុវ័យបានផ្ដល់ឱកាសឲ្យខ្ញុំបានកែខ្លួនជាមនុស្សល្អមិនអីទេបានលឹងដឹងខ្លួនខុសហើយចេះកែគឺជាការមួយដែលល្អខ្លាំងណាស់អរគុណណាស់សុវ័យអ
េលនេះខ្ញុំបានដំណឹងពីអនរាហើយព្រោះវាកំពុងតែពួនសំងំនៅក្នុងព្រៃយ៉ាងវេទនាឆាប់ទៅចាត់ការវាភ្លាមទៅអាយបរាជ័យច្រើនលើកច្រើនសារហើយណាយើងមិនចង់លឺពាក្យបរាជ័យចេញពីមាត់របស់អាយទៀតទេបើត្រឹមតែអនរាម្នាក់ឯងចាត់ការមិនបានផងអាយគួរតែយល់ឲ្យថាត្រូវធ្វើយ៉ាងម៉េចរឿងសម្រាប់អនរានេះមិនមែនជារឿងសំខាន់អីណាឡើយខ្ញុំគិតថាលោកទីម៉ាគួរតែយកចិត្តទុកដាក់ទៅលើតំណែងដែលជិតមកដល់ទៅប្រសាជាងព្រោះថាតំណែងរបស់យើងរាប់សិបម៉ឺនដុល្លារទើបវាសំខាន់ជាងការសម្រាប់អនរានោះរបស់ណែនហើយអាយនិយាយត្រូវប៉ុន្តែអ្វីដែលយើងព្រួយបារម្ភនៅពេលនេះគឺយើងខ្លាចបែកការដល់ប៉ូលីសហើយអនរាវាអាចនឹងប្តឹងយើងបានណាមិនអាចត្រួតទេគឺមិនអាចជាដាច់ខាតបើសិនជាវាហ៊ានប្តឹងវាក៏អាចជាប់គុកជាមួយយើងដែរព្រោះថាភៀកហ៊ុនរបស់វានឹងខ្លាចជាភៀកហ៊ុនទៅជួយត្រែកដោយនេះអ្នកប្រុសក៏អាចប្តឹងបកទៅវាវិញបានដែរមែនហើយពិតជាត្រឹមត្រូវវាមិនហ៊ានប្តឹងយើងទេបើសិនជាវាហ៊ានប្តឹងយើងវាក៏ត្រូវតែជាប់គុកដូចគ្នាអាជីមីរឿងតំណែងដែលយើងបានប្រគល់ឲ្យឯងត្រូវចាត់ការបានល្អណាហើយបញ្ញាប់បញ្ជូនតំណែងទាំងអស់ទៅបរទេសលឿនទៅហើយត្រូវធ្វើការងារនេះឲ្យបានសម្រេចជោគជ័យបានលោកប្រុសលោកប្រុសទុកចិត្តលើខ្ញុំចុះខ្ញុំមិនឲ្យការងារនេះធ្លោះទ្រោយឡើយហើយពេលដែលតំណែងយើងមកដល់ខ្ញុំនឹងនាំតំណែងទៅតាមផ្លូវកំពង់ផែល្អណាស់ជីមីយើងទុកចិត្តមកលើឯងបានលោកប្រុសបានចឹងខ្ញុំលាលោកប្រុសសិនហើយព្រោះខ្ញុំមានការងារជាច្រើនទៀតដែលត្រូវធ្វើទៅចុះហើយកុំភ្លេចការងារស្នូលឲ្យសោះណាបាទលោកប្រុសអូនកំញ៉ាំបាល់ច្រើនពេកប្រយ័ត្នកូនជើងកាត់មកក្បាលរឹងដូចជាអូនណាហើយបងចង់ឲ្យអូនធ្វើម៉េចបាទកំណត់កូនជើងវាឃ្លានតែ7កូនសំឡាញ់កូននឹងបានឃើញពិភពលោកដ៏ស្រស់បំព្រងទោះបីថាពិភពលោកនេះអ៊ូអាប់បន្តិចមែនតែយើងមិនបោះបង់ការតស៊ូទីណាកូនហើយនេះបបងនិយាយវែងឆ្ងាយម្លឹងម្លឹងកូនជើងគេចាំមិនអស់ទេកូនជើងនេះឆ្លាតដូចជាបងអញ្ចឹងគ្រប់ពីសម្ដីដែលបងនិយាយទៅកូនជើងនឹងចង់ចាំនិយាយអញ្ចឹងបងហត់ហើយទៅងូតទឹកទៅចាំអូនធ្វើម្ហូបឲ្យញ៉ាំនេះអូនបានម្ហូបអ្វីឲ្យបងញ៉ាំទៅគឺអូនបានស្លឹកបេះហើយនឹងស្ពៃអូនដាក់បេះក្បាលរបស់ផ្ទះយើងនឹងណាអញ្ចឹងកូនជើងប្រកាសជាមានសុខភាពល្អហើយដែលបានញ៉ាំបន្លែធម្មជាតិអញ្ចឹង
នេះអូនកំពុងតែគិតអីគឺអូននឹកផ្ទះនឹកលោកប៉ាមកនេះទេចាំឲ្យសភាពការស្ងប់ល្អប្រសើរចាំបងនាំអូនទៅជួបលោកប៉ាកុំរំអីណាត្រមតិចសិនទៅឬមួយក៏អូនត្រមមើលជាមួយអ្នកក្រដូចជាបងនេះបាននេះហេតុអីក៏បងនិយាយអញ្ចឹងបានរស់នៅជាមួយនឹងមនុស្សដែលខ្លួនឯងស្រឡាញ់ពិតប្រាកដវាជាសេចក្តីសុខដ៏ធំមួយជីវិតរបស់អូនហើយអូនគ្រាន់តែនឹងប៉ានឹកផ្ទះនឹកម៉ាក់អត់ដឹងថាមានរឿងអីកើតឡើងទេអូនបារម្ភខ្លាំងណាស់ពួកគាត់ច្បាស់ជាបារម្ភពីពួកយើងស្លាប់ហើយប៉ុន្តែអូនអត់អាចទៅណាចោលបងបានទេព្រោះអីពួកយើងធ្លាប់បានសន្យានឹងគ្នាថារស់នៅជាមួយគ្នាដល់ចាស់កោងខ្នោះអ្នកទាំងពីរនិយាយបានន័យថារឿងដែលនរ៉ាបាត់ខ្លួនមានជាប់ពាក់ព័ន្ធជាមួយក្រុមទីម៉ាមែនទេគឺពិតមែនហើយលោកប៉ូលីពួកវានេះចង់សម្លាប់កូនប្រុសរបស់ខ្ញុំទៅកូនប្រុសរបស់ខ្ញុំណារត់គេចខ្លួនរហូតបន្ទល់ពេលនេះហើយក៏មិនដឹងថាលុយជាអាវុធក្រពុលមុខហ៊ានប្រហារលែងស្គាល់គ្រួសារត្រូវមរណាដោយសារប្រាក់